បើសិនតែដឹងថារេណូឯងញោមខ្ញុំមកសិក្សានៅកន្លែងនេះយកអត់មកទេបាក់ទឹកចិត្តហ្មង សានបាក់ទឹកចិត្តរឿងអី ហើយជួនមើលដីចិញ្ចឹមក្តាមចិញ្ចឹមគៀរាប់ហិកតាហ្នឹងអត់គិតជាម៉ែត្រផងហើយយើងមានលុយណាទៅទិញដីរាប់ហិកតាមកចិញ្ចឹមក្តាមដូចគេនោះ ហើយអញ្ចឹងក៏បាក់ទឹកចិត្តដែរតាមពិតដីនេះក៏មិនមែនដីបងបងម្ចាស់កសិដ្ឋានហ្នឹងដែរព្រោះគាត់វិនិយោគអញ្ចឹងមានថាគាត់មានចំណេះហើយក៏ជំនាញក្នុងការចិញ្ចឹមក្តាមចិញ្ចឹមពគាច្បាស់លាស់អញ្ចឹងគាត់អាចជួលដីនេះដល់ពេលគាត់លក់ក្តាមលក់ពគាមួយឆ្នាំមួយឆ្នាំចំណេញរាប់ម៉ឺនដុល្លារអញ្ចឹងគាត់យកលុយហ្នឹងនេះទៅបង់ថ្លៃដីបង់ការវិនិយោគទាំងអស់ហ្នឹងនៅកសល់លុយរាប់ម៉ឺនដុល្លារដែរ អូអញ្ចឹងខ្ញុំយល់ហើយពេលរេណូឯងនិយាយមកប្រាប់ខ្ញុំអញ្ចឹងខ្ញុំមានកម្លាំងចិត្តឡើងវិញនេះ ហ្នឹងគេហៅថាការវិនិយោគឲ្យតែយើងមានចំណេះដឹងក៏ដូចជាបច្ចេកទេសច្បាស់លាស់ណា ហើយចុះស្រែពគាស្រែក្តាមនេះយើងឃើញតែការទឹកអីមិនក៏ហូរចោលឡើងវូអញ្ចឹង នេះបើអ្នកចាស់កសិដ្ឋាននេះគាត់ថាចេះគាត់ថាស្រែពគាមួយនេះដោយសារគេសង្កេតឃើញថាពគាពេលគេចាប់មកឃើញវាពណ៌រៀងក្រហមក្រហមដូចពគាឆ្អិនអញ្ចឹងណាអញ្ចឹងបញ្ជាក់ថាភ្លៀងមួយថ្ងៃនេះញាប់ពេកអញ្ចឹងវាលាយជាមួយទឹកសាបច្រើនអញ្ចឹងក្នុងស្រែពគានេះលាយទឹកសាបច្រើនធ្វើឲ្យពគាហ្នឹងឡើងពណ៌ក្រហមបើអត់ប្រហូរចេញទៀតណាទុកយូរបន្តិចធ្វើឲ្យពគាទាំងអស់ងាប់ហ្មង អូត្រូវហើយពួកមួយរយៈមុនភ្លៀងច្រើនណាស់ ហ្នឹងហើយ ជិបនឹងប្រហែលថ្ងៃរៀងរាំងអញ្ចឹងខ្ញុំចាំបានហើយអ្នកមីងក៏ប្រាប់យើងថាអ៊ូរបស់គាត់ហ្នឹងគាត់ចិញ្ចឹមត្រីតកែអត់កើនព្រោះសារទឹកសាបច្រើនពេកធ្វើត្រីគាត់ងាប់ចូលយើងបហូរទឹកចោលរហូតអញ្ចឹងมันអស់ពីក្នុងស្រែក្តាមស្រែពគាហ្នឹងហើយចូលបានទឹកណាចូលវិញ កុំបារម្ភតែម៉ោង11 12យប់ហ្នឹងទឹកចាប់ដើមចូលហើយអញ្ចឹងទឹកសមុទ្រយើងអាចបើកនេះទ្វារទឹកហ្នឹងឲ្យទឹកសមុទ្រហូរចូលស្រែក្តាមស្រែពគាយើងគ្រប់គ្រាន់ដែលយើងចង់បានហើយយើងបិទទ្វារទឹកវិញទៅអញ្ចឹងបានតំបន់នេះគេបង្កើតស្រែក្តាមស្រែពគានេះនៅក្បែរមាត់សមុទ្រនិងតាមមាត់ព្រៃទឹកប្រៃ ស្រែពគាឬក៏អ៊ូចិញ្ចឹមក្តាមចិញ្ចឹមពគានេះធំល្វឹងល្វើយណាបើតាមខ្ញុំគិតមើលទៅប្រហែលជាមិនក្រោមពី20ហិកតានេះហើយខ្ញុំឆ្ងល់មិនម្ចាស់កសិដ្ឋានគាត់រើសចិញ្ចឹមតែក្តាមនៅពគាអញ្ចឹង ដោយសារឯងនិយាយចឹងថាដីគាត់ធំខ្លាំងមិនមែនតិចហិកតានេះហើយជាពិសេសក្នុងនេះមិនមែនមានតែក្តាមនៅពគាទេគាត់ថាក្តាមនៅពគាហ្នឹងគាត់ចិញ្ចឹមប៉ុន្តែសម្រាប់ត្រីធម្មជាតិដែលហូរចូលហ្នឹងមានត្រីក្បកត្រីម្រេចត្រីត្រសក់ហ្នឹងគាត់អត់ទុកឲ្យដល់លើសពី3ខែទេតែ3ខែចាប់ចេញហើយតែកាលណាអត់ចាប់ចេញត្រីទាំងអស់ហ្នឹងវាចាប់ដើមធំណែវាស៊ីកូនក្តាមកូនពគាយើងខាតច្រើនណាតែកាលណាយើងទុកត្រីនៅនឹងយូរពេកវាធំស៊ីកូនក្តាមកូនពគាយើងមិនខាត អូខ្ញុំយល់ហើយដោយសារតែម្ចាស់កសិដ្ឋានគាត់បារម្ភខ្លាចអាត្រីដែលហូរចូលពីសមុទ្រមកហ្នឹងវាធំធំទៅស៊ីកូនក្តាមកូនពគារបស់គាត់ធ្វើឲ្យបាត់ទិន្នផលនេះនៅបងប្រុសពីអ្នកជិះទូកស្នោកំពុងសាច់ទឹកអីគេនោះ អូហើយនិយាយបានថានេះជាថ្នាំមួយដែលលក្ខណៈថាការពារទឹកហ្នឹងកុំឲ្យមានមេរោគហើយមួយវិញទៀតកម្ចាត់ស្លែចឹងទៅធ្វើឲ្យពគាក្តាមយើងហ្នឹងវាមានសុខភាពល្អឆាប់ធំឆាប់ធាត់ណា អូយល់ហើយអញ្ចឹងនឹងជាបច្ចេកទេសថែទាំពគានិងក្តាមបើយើងថែទាំអត់ដល់ក្តាមយើងលូតលាស់បានល្អហើយ ហ្នឹងហើយទាំងក្តាមនិងពគាលូតលាស់អត់ល្អទេបើយើងអត់ថែទាំដិតដល់ ស្រែចិញ្ចឹមក្តាមចិញ្ចឹមពគានេះធំធំនេះបើយើងរាប់ណោះ1 2 3 4ហើយអញ្ចឹងគេដាក់ក្តាមដាក់ពគាប្រហែលក្បាលទៅ អូបើតាមខ្ញុំដឹងពីបងប្រុសម្ចាស់កសិដ្ឋានស្រែក្តាមស្រែពគានេះគាត់ថាគាត់ដាក់កូនក្តាមមួយស្រែមួយស្រែហ្នឹង80000ក្បាល 80000ក្បាលហើយចុះក្តាមយើងបានពីណាមក កូនក្តាមហ្នឹងបានពីប្រជានេសាទដែលគាត់ទៅនេសាទនៅសមុទ្របានដោយកូនក្តាមមកយកមកលក់ឲ្យគាត់អញ្ចឹងទេយប់ឡើងក្មេងៗឬប្រជានេសាទហ្នឹងគាត់ដើរឆ្លុះនេះកូនក្តាមតាមព្រៃកោងកាងហ្នឹងយកមកលក់ឲ្យគាត់ហើយ ហើយលក់ឲ្យគាត់ក្នុងមួយក្បាលប៉ុន្មាន មួយក្បាល500រៀល ក្បាល500 ហ្នឹងហើយ ក្តាមប៉ុណ្ណេះហ្នឹង ហ្នឹងក្តាមប៉ុនប៉ុនកងដៃហ្នឹង បើចំទៅធំ3 1គីឡូ4 1គីឡូខ្លះមានខ្លះ2 1គីឡូទៀតចំណេញច្រើនណា ក្តាមធំក្តាមខ្លះពងច្រើនគេចូលចិត្តណា ហើយចុះពគាបានឯណាវិញ ពគានៅពេលដែលយើងបើកទ្វារទឹកបើកទ្វារទឹកនាំទឹកសមុទ្រចូលក្នុងស្រែយើងហ្នឹងគឺដោយកូនពគាមកហើយអញ្ចឹងកូនពគាហ្នឹងស៊ីចំណីក្តាមដែរទៅវាក៏ធំលូតលាស់នៅក្នុងស្រែហ្នឹងដូចគ្នា អូអញ្ចឹងយើងអស់លុយទៅទិញក្តាមណាពគាហូរចូលមកខ្លួនឯងណា ហ្នឹងហើយឲ្យយើងមានថាការវិនិយោគនឹងច្បាស់លាស់ក៏ដូចជាការចិញ្ចឹមនឹងច្បាស់លាស់គឺយើងអាចទទួលបានទិន្នផលចំណេញច្រើនចាអារម្មណ៍ថាប្លែកដែរទៅនេះលើកទី1ហើយសានយើងជិះទូកស្នោនៅលើទឹកបងខ្ញុំសុំសួរមួយតាក់ទងជាមួយនឹងការចិញ្ចឹមក្តាមចិញ្ចឹមពគាហ្នឹងតើរយៈពេលតាំងយើងចិញ្ចឹមក្តាមចិញ្ចឹមពគាហ្នឹងមករយៈពេលប៉ុន្មានយើងអាចប្រមូលផលវាបាន ក្តាមរយៈពេលចាប់ពីថ្ងៃចិញ្ចឹមរយៈពេល6ខែដល់7ខែអាចចាប់បាន អូយូរដែរបង 7ខែចុះពគាវិញបង ពគាចាប់ពី2ខែ3ខែ អូពគាលឿនជាងក្តាម ពគាវាធំលឿនជាងក្តាម ហើយក្តាម6ទៅ7ខែហ្នឹងវាទៅគីឡូវាប្រហែលប៉ុន្មានដែរមួយបង អាហ្នឹងក៏ទៅមួយចូល3ខាំឬ2ខាំកន្លះ អញ្ចឹង3 1គីឡូបងណោះ បាទ3 1គីឡូ 3 1គីឡូចុះបើយើងទុកដល់8 9ខែក្តាមយើងឡើងដល់ប៉ុណ្ណាដែរ ក្តាមវានៅឡើងតិចឡើងដល់6 7ខាំអស់ហើយមួយ អូត្រឹម6 7ខាំហ្នឹងហ៎ អូខ្ញុំយល់ហើយអញ្ចឹងក្តាមហ្នឹងទោះបីយើងចិញ្ចឹមយូរប៉ុណ្ណាក៏ដោយក៏គីឡូវាឡើងតិចតួចដែរហ្នឹងអញ្ចឹងចិញ្ចឹមត្រឹម6 7ខែហ្នឹងយើងចាប់លក់ទៅល្មមហ្មងតែបងខ្ញុំសួរមួយទៀតតាក់ទងជាមួយនឹងចំណីវិញតើក្តាមនឹងពគាហ្នឹងយើងដាក់ចំណី ABC ឲ្យក្បាលត្រីពុះត្រីយកទៅកិន យកទៅកិនទៀតបងណា កិនដើម្បីឲ្យមានធំមានទូចដើម្បីឲ្យបានពគានិងក្តាម បាទ ព្រោះអីចំនៅជាមួយគ្នាអញ្ចឹងយើងត្រូវកិនវាឲ្យម៉ត់អញ្ចឹង បាទបង ចុះរយៈពេលឲ្យចំណីហ្នឹងឲ្យរាល់ថ្ងៃឬក៏មិនបង ខ្ញុំបើនិយាយទៅខ្ញុំឲ្យរាល់ថ្ងៃ រាល់ថ្ងៃហ្មង បាទបើសិនជាមានត្រីមកមានក្បាលត្រីទូត្រីខ្ញុំឲ្យរាល់ថ្ងៃបើតែអត់មានអត់មានឲ្យដែរ អញ្ចឹងអត់មានអត់ដែរ បាទ ចុះបើសិនជាអត់មួយអាទិត្យអីបានមកអត់តាមហ្នឹងទៅ តាមហ្នឹង អូអញ្ចឹងយើងអត់ឲ្យចំណីវាមួយអាទិត្យក៏អត់អីដែរបងណោះចុះបើអត់ឲ្យយូរជាងនឹងទៀតវាអាចមានប៉ះពាល់អត់បង វានិយាយទៅវាប៉ះពាល់ថាវាអត់ធំអត់លូតលាស់ អូអញ្ចឹងចំណីយើងឲ្យរាល់ថ្ងៃក៏បាន3 4ថ្ងៃឬមួយអាទិត្យឲ្យក៏បានដែរគាត់ថាវាអត់សូវលូតលាស់ធំលឿនហើយដល់ពេលចំណីហ្នឹងគឺយើងយកពោះត្រីក្បាលត្រីហ្នឹងយកកិនឲ្យម៉ត់ទៅឲ្យវាទៅដើម្បីបានតែក្តាមផងពគាផងណាបងហើយបងចុះសម្រាប់វិធីតែទាំវិញក្តាមនិងពគាធ្វើម៉េចបើតែត្រីខ្ញុំយល់ហើយតែក្តាមនិងពគាខ្ញុំអត់ទាន់ដឹងបងអាចប្រាប់ខ្ញុំបានទេ ថែទាំវិធីថែទាំគឺយើងមើលទឹក មើលទឹក ហ្នឹងហើយ មើលទឹកមិនបង ទឹកកណាមានទឹកភ្លៀងឬទឹកសាបច្រើនគឺយើងត្រូវបើកចេញតែម្ដងទឹកតិចក៏វាងាប់ដែរយើងដាក់ទឹកមកល្មម អញ្ចឹងវិធីថែទាំមានតែមើលថែទឹកហ្នឹងទេឬមានអីទៀតបង មានម្យ៉ាងគឺថ្នាំសម្រាប់មេរោគសម្រាប់ស្លែឲ្យទឹកវាល្អ ហ្នឹងហើយ រយៈពេលប៉ុន្មានយើងដាក់ថ្នាំសម្រាប់ហៅថាមេរោគដូចជាសម្រាប់ស្លែហ្នឹងបង អាហ្នឹងយើងមើលតាមឧបគាយើងមានកើតស្លែឬទឹកមិនល្អអត់ បាទ បើអត់មានយើងដាក់សម្រាប់បើអត់មានអត់ទេ អូអញ្ចឹងអត់ថិតលើដាក់មួយដងមួយដងសំខាន់មើលទឹកយើងអត់ស្អាតទឹកយើងមានស្លែអីបាទអញ្ចឹងធ្វើវា មានមេរោគមិនធ្វើវា ការចិញ្ចឹមពគាចិញ្ចឹមក្តាមនេះយើងត្រូវសង្កេតមើលវាញឹកញាប់ដែរបងណា បាទ អូអញ្ចឹងបងពេលក្តាមនិងពគាយើងចង់ប្រមូលផលយើងប្រមូលផលវាបាច់ទៅ ការចាប់ក្តាមគេរបស់ខ្ញុំគឺដាក់លប ដាក់លោប ហ្នឹងហើយដាក់លប ដាក់លោបតាមអូឬក៏ដាក់ក្តារក្តារ ដាក់តាមខាងខាងយ៉ា អូ ហើយបងសម្រាប់ស្រះនីមួយៗហ្នឹងប្រហែលជាមានពគាប្រហែលក្បាលហើយក្តាមប្រហែលក្បាលបង ដល់ប្រហែលទៅពគាចូល80000ក្បាលក្តាមត្រឹម6 7000ក្តាមឯអូន ហ្នឹងមិនក្តាមមានតិចជាងបង អូននឹងដាក់តិច អូ ខ្ញុំដាក់តិចតែអូននឹងដាក់ច្រើន អូតាមអ៊ូបង ហ្នឹងហើយខ្ញុំអត់ទេខ្ញុំដាក់តិចច្រើនហ្នឹងហើយឆ្លោះឆ្លោះគ្នា អញ្ចឹងវាច្រើនក្តាមនិងពគាហ្នឹងដាក់ ចូលគ្នា ចំនួនស្មើគ្នាឬក៏ខុសគ្នា ដាក់អត់កំណត់ទេដាក់ច្រើនតិចអត់កំណត់ទេ តែបើពគា80000ក្បាល ហ្នឹងពគាຕ້ອງច្រើន ពគាច្រើនណាស់ ចូលមក ព្រោះយើងបើកទឹកបញ្ចូលរាល់ថ្ងៃ ឲ្យតែបើកទឹកគឺវាហូរចូលមក ណាកូនពគាមក មួយយ៉ាងដែរទៅណាចាំពគាស្រួលឃើញអត់អត់សូវអស់ទុនច្រើនឲ្យយើងបើកទ្វារទឹកមកហូរមួយសមុទ្រមកអូបាទសឹកកូនពគាលក់បានលុយច្រើនណាស់ណាបងឲ្យចុះក្តាមនិងពគាហ្នឹងនៅពេលដែលរដូវយើងត្រូវប្រមូលវាលក់យើងលក់ចេញ1គីឡូមែនបង ក្តាមយើងប្រមូលចេញវាអាលេខ1លក់70000អាលេខ2លក់55000ពគាអាធំលេខ1លក់30000អាលេខ2លក់25000 បងឲ្យចុះក្តាមនៅពគាហ្នឹងមួយរដូវមួយរដូវយើងប្រមូលបាន1គីឡូបង ម្ដងខ្ញុំមិនទៀបថ្ងៃមួយថ្ងៃយើងប្រមូលពគាបាន30ឬ20គីឡូក្តាមបានពី20ទៅ25 30ក្នុងមួយថ្ងៃ សាន់អញ្ចឹងស្រែពគាទាំង4នេះហ៎ពេលប្រមូលផលម្ដងម្ដងច្រើនណាស់ណាបងអញ្ចឹងពេលប្រមូលផលចាំជួយហៅពួកខ្ញុំមកផងណា បាទបាទ ខ្ញុំមកជួយ ចាំបងយើងទៅមុខបង អើទុកឲ្យជាប់ហ៎ប្រឆេះហើយអាយ៉ា